សាស្ត្រាចារ្យជេទីមេត្រីប្រជាពលរដ្ឋដែលធ្វើដំណើរចេញចុលនៅលើផ្លូវជាលេខ30បានបង្ហាញពីក្តីបារម្ភស្ថិតនៅក្នុងភូមិសាស្ពីនថ្មសង្កាត់ស្ទឹងត្រែងដោយសារតែផ្លូវមួយនេះរងការខូចខាតបាក់ស្រុតយ៉ាងធ្ងន់ធ្ងរដោយសារតែចំនួនទឹកភ្លៀងកាលពីកន្លងតើប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅក្នុងសងខាំងផ្លូវលេខ30មួយខ្សែស្ថិតនៅក្នុងភូមិស្ពីនថ្មសង្កាត់ស្ទឹងត្រែងនិងភូមិថ្មលៀត សង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងសម្ដេចអ្នកក្ដីបរំចំពោះការធ្វើចរាចរណ៍ពេលយប់ខ្លាចមានករណីគ្រោះថ្នាក់ចរាចរណ៍ដោយសារតែភ្លើងមួយខ្សែរងការបាក់ស្រុតស្ទើរតែបាក់ដាលទ្រមភ្លៅហើយមិនទាន់ឃើញអាជ្ញាធរក្នុងមូលដ្ឋាននានាចុះពិនិត្យនិងចុះជួលឡើងវិញនោះទេ។លោកលេងសុកម៉េងជាប៉រដ្ឋរុះនៅក្នុងភូមិស្ពិនថ្មសង្កាត់ស្ទឹងត្រែងបានដេងថាភ្លើងមួយខ្សែដែលរងការខូចខាតនេះដោយសារតែជំនន់ទឹកភ្លៀងបានចុះលិច ហូរកាត់ច្រោះបាក់ស្រុតរយៈពេលជាង10ថ្ងៃហើយនៅពេលយប់បានមកកោឲ្យរថយន្តធ្លាក់ភ្លើមួយចំនួនតែរហូតមកដល់ពេលនេះមិនទាន់ឃើញមានអញ្ញាធិការខេត្តក្រុងចុះមកពិនិត្យនិងជួចជុលដល់ស្រ័យឲ្យល្អឡើងវិញនោះទេគឺបណ្ដានៅពីជន់ទឹកភ្លៀងបាទគឺវាភ្លៀងមកជន់ស្ពានដែលធ្វើឲ្យទឹកចាល់អោច្រោះដាច់ផ្លូវផ្លូវផ្លូវមួយខ្សែហ្នឹងបានបានធ្វើឲ្យវាវាវាបាក់ដល់ចំណុចហ្នឹងបាទបើតាម ជាក់ស្ដែងគឺអត់ទាន់មានឃើញអាញាធិបតេយ្យតែឬក៏ស្ថាប័នពះពពណ៍ណាដែលមកត្រួតពិនិត្យមើលដើម្បីធ្វើការសាងសង់ឬក៏ជួសជុលផ្លូវឲ្យវាល្អប្រសើរជាងនេះវិញជាចុងក្រោយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋឲ្យបានយល់តាមដងផ្លូវនេះក៏សូមសំណូមពរទៅដល់អាញាធិបតេយ្យក៏ដូចជាស្ថាប័ននៅពះពពណ៍សូមជួយធ្វើការដោះស្រាយលើព្រោះថាកន្លងមកមានឡានដែលធ្លាប់ធ្លាក់ផ្លូវនឹងដែរដោយសារ គ្នាអត់ដឹងឬក៏ហើយទី2ទៀតផ្លូវនេះគឺមានការបើកលឿនដូចជាឡានដឹកដីម៉ូតូវាអញ្ចឹងខ្លាចក្រែងមានបញ្ហាដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវនេះមួយទាំងមូលណាបងមូលដ្ឋានមកពីភ្លៀងធ្លាក់ខ្លាំងហើយទឹកខោអត់តន់បណ្ដាលឲ្យបាក់ស្រុតដីចុះមកពកកាដល់កាតตอนមានអាជ្ញាធរមកមើល ក៏អោយអាជ្ញាធរមកជួយមើលដោះស្រាយបញ្ហាពលរដ្ឋផងបើនៅតែអញ្ចឹងនឹងមានការគ្រោះថ្នាក់បន្តបន្តពាក់ពងការលើកឡើងរបស់ប្រជាពលរដ្ឋខាងលើអភិបាលក្រុងស្ទឹងត្រែងបានបញ្ជាក់ថាផ្លូវលេខ30នេះជាគម្រោងរបស់រដ្ឋាភិបាលខេត្តជាអ្នកសាងសង់ហើយការពីឆ្នាំ2022រដ្ឋាភិបាលខេត្តបានជឿជឿដោយក្រាលគ្រុក្រហមពីចំណុចស្ពិនលូក្នុងភូមិស្ពិនថ្មសង្កាត់ស្ទឹងត្រែងឈ្មោះទៅផ្លេចចិត្តលេខ7ស្ថិតនៅក្នុងភូមិថ្មលៀត សង្កាត់ស្រះឫស្សីដូចនេះផ្លូវដែលរងការខោដខាតដោយសារតែទឹកភ្លៀងមួយនេះខេត្តនឹងដោះស្រាយជូនបន្ទាប់ពីអាកាសធាតុមានភាពប្រសើរលោកអែកសំឡូនាយកទីຈັດការហេដ្ឋារចនាសម្ព័ន្ធខេត្តស្ទឹងត្រែងបានមកចាត់ថ្នាក់ផ្លូវនេះមានប្រវែងជាង1000ម៉ែត្រស្ថិតនៅក្នុងក្រុងស្ទឹងត្រែងជាកញ្ចប់គម្រោងថវិការរបស់ខេត្តហើយការខោដខាតនេះខេត្តនឹងជួសជុលពេលដែលដាច់ទឹកភ្លៀងព្រោះនៅដល់វស្សានេះពេលដែលយើងជួសជុលมันអាចធានាបានទេ ដូចនេះបងប្អូនប្រជាពលរដ្ឋមេត្តាជួយជុលនិងធ្វើដំណើរដោយមានការប្រុងប្រយ័ត្នទាំងអស់គ្នា